ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃសុក្រចុងសប្តាហ៍នៃការបិទទិន្នន័យរបស់មាសយើងនឹងឃើញនៅក្នុងពេលថ្ងៃនេះតម្លៃមាសនៅថ្ងៃនេះគឺមានតម្លៃ$241នៅក្នុងវិជីសម្រាប់ហាងឆេងទិញលក់បងប្អូនអាចទិញលក់នៅក្នុងចន្លោះទិញគឺ$1970ឬក៏$1980ហើយលក់នោះគឺស្ថិតនៅក្នុង$1990នៅក្នុងហោមតម្លៃមាសមិនមានការផ្លាស់ប្ដូរច្រើនទេយើងឃើញថាមានព្យាយាមបំបែកនៅតម្លៃរបស់ខ្លួននៅក្នុង$2000នៅក្នុងមួយអោនឲ្យឡើង2010ដើម្បីដឹងថាមាននឹងឡើងទៅមុខបងប្អូនតែឃើញប្រហែលថ្ងៃនេះគឺឡើងអត់រួចតែម្ដងជាពិសេសម្សិលមិញនេះគឺមានរបាយការណ៍ធំពីរតទៅជាមួយនឹងរបាយការណ៍ប្រាក់ចំណូលរបស់ប្រជាជនសហរដ្ឋអាមេរិកនិងការចំណាយរួមទាំង business investment ផងដែរដែលយើងនឹងដាក់វីដេអូចូលជូនបងប្អូនបន្តិចនេះហើយយើងក៏នឹងនិយាយអត់ពីរឿងនេះ John, I want to start with jobless claims because that's having an impact on the market. 230,000 after 246,000 the week before. It does suggest the labor market remains tight, and that is going to keep the Fed on alert. And the labor market being tight may have contributed to a stronger consumer spend in the first quarter than anticipated by many people. 3.7%, down from the overall estimate, but it is higher than we saw in the first quarter. GDP overall comes in at 1.1%. Now, people are saying that's weaker than expected, but the Atlanta Fed number that came out late yesterday pushed that number down to about 1.1%, and I wonder how many people would have changed their forecasts had they had the time. Business investment really weak, and the change in inventories is what really moved things in terms of the first quarter. Subtracting $1.6 billion from inventories instead of adding, you can see how much was added in the fourth quarter, and exports, little difference. The data basically say consumer spending is strong, and consumers are hanging in there. Do they continue? Businesses don't seem to think so. Business spending dropped off significantly. Trade, little change as I mentioned, but the inventories crash sets the Fed up for a question. If the consumer remains strong, do companies start building up inventories again and then growth goes up and that pushes on inflation, or do consumers fall back to meet what business expectations are? Real final sales, 3.4%. That takes out the inventory aspect of it, and that suggests we do see some strength. Now, here's the chart that I promised earlier on surveillance, John. This is the Atlanta Fed GDP now. Never mind the numbers on the chart, although they are pretty close at 1.3%. But look at the trend. We started the quarter, came into the year on a high note, and ever since then, the economy has been slowing down. Does that suggest that that's what we're going to see going into the second quarter and onward? របាយការណ៍ដែលសំខាន់ម្សិលមិញបងប្អូនបើសិនបើ GDP យើងឃើញ GDP របាយការណ៍ GDP របស់សហរដ្ឋអាមេរិកនឹងបង្ហាញអំពីប្រាក់ចំណូលនឹងវាមានការថមថយចុះតែ GDP គេព្យាករណ៍ថាវាអាចឡើងរហូតដល់ 1.9 ប៉ុន្តែវាធ្លាក់មក 1.1 នឹងគឺជាសេដ្ឋកិច្ចបង្ហាញពីភាពយឺតយ៉ាវនៃសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកប៉ុន្តែរបាយការណ៍មួយដែលធ្វើឲ្យសហរដ្ឋអាមេរិកមានភាពកប់ប្រសើរជាមួយនឹងគឺកណ្ដាលរបស់សហរដ្ឋអាមេរិកចង់បានគឺរបាយការណ៍ CPE ដែលរបាយការណ៍ CPE នេះវាខ្ពស់ពីការរំពឹងទុកតាក់ទងជាមួយនឹងការវាស់អតិផរណាដែលបង្ហាញអំពីភាពធន់នៃសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលអាចនិយាយថាវាមានកម្រិតខ្ពស់ទៅលើអតិផរណាជាពិសេសគឺការចំណាយរបស់ប្រជាជនហ្នឹងគឺមានការកើនឡើងទោះបីជារបាយការណ៍ business investment ហ្នឹងវាខ្សោយបែបណាក៏ដោយបងប្អូនបានឃើញគាត់ជជែកវែកញែកអំបញ្ញមិញអញ្ចឹងយើងគេអាចឃើញថាទី1 GDP បង្ហាញថាសេដ្ឋកិច្ចសហរដ្ឋអាមេរិកអត់ទាន់ខ្លាំងទេវានៅសភាពយឺតនៅហើយទេទី2បងប្អូនឃើញរបាយការណ៍មួយទៀតដែលទាញសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកផងដែរគឺរបាយការណ៍ investment business investment និង business inventory ពីហ្នឹងគឺបានទាញទៅហើយអ្វីដែលគាត់ប្រសើរគឺមានតែ CPE និងរបាយការណ៍ចំណាយប្រចាំរបស់ពលរដ្ឋសហរដ្ឋអាមេរិកប៉ុន្តែរបាយការណ៍ពីរហ្នឹងគឺសំខាន់ព្រោះក្នុងការដាក់សម្ពាធទៅលើតម្លៃមាសពីព្រោះការចំណាយបើកាលណាវាកើនឡើងវាបង្ហាញថាអតិផរណាមិនចេះអតិពលទៅលើបញ្ហាសេដ្ឋកិច្ចទេអញ្ចឹងគោលនយោបាយរបស់ Fed មានថាគោលនយោបាយធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកក៏ដើរត្រូវហើយលទ្ធភាពក្នុងការដំឡើងអត្រាការប្រាក់នៅក្នុងខែឧសភានេះក៏មិនមែនជាបញ្ហារបស់ Fed ដែរក្នុងនោះគឺបើសិនតែវាដំឡើងហើយវាមានភាពប្រសើរទៅលើរបាយការណ៍ CPI PCE និងរបាយការណ៍ចំណាយរបស់ពលរដ្ឋសហរដ្ឋអាមេរិកទៀតនោះអញ្ចឹង Fed អាចឈ្មោះទៅរកភាពការកាត់នៅអត្រាការប្រាក់របស់ខ្លួនវិញដើម្បីផ្ដល់នៅដង្ហើមរស់ទៅដល់ធនាគារ នៅក្នុងពេលបច្ចុប្បន្នគឺមានធនាគារ
មួយចំនួនហើយនឹងបានធ្លាក់ចុះនៅយើងបានបង្ហាញចំណូលរបស់ខ្លួនណាប៉ុន្តែក្រុមហ៊ុនតិចដូចជា Mata ឬក៏ Facebook ដែលបងប្អូនស្គាល់ហ្នឹងកំពុងតែកើនឡើងនៅប្រាក់ចំណូលរបស់ខ្លួននិងភាពចំណេញរបស់ខ្លួនយើងឃើញប៉ះពាល់តែធនាគារទេដែលវាប៉ះពាល់ខ្លាំងខណៈដែលក្រុមហ៊ុនមួយចំនួនហ្នឹងក៏មានអ្នកខ្លះខាតបង់និងមានអ្នកខ្លះគឺងើបឡើងវិញបន្ទាប់ពីបញ្ហាកន្លងមកវាបានដោះស្រាយប៉ុន្តែភាពក៏ប្រសើរវាមានច្រើនអ្នកដែលបរាជ័យហ្នឹងក៏ឃើញថាវាស្ទើរតែប្រហែលគ្នាយើងអាចមើលនៅក្នុងរបាយការណ៍របស់ Yahoo Finance បានតែបង្ហាញពី seasonal earning តកតងជាមួយនឹងប្រាក់ចំណូលរបស់ប្រចាំត្រីមាសរបស់ក្រុមហ៊ុននីមួយៗយើងឃើញមានអ្នកខ្លះធ្លាក់មានអ្នកខ្លះឡើងប៉ុន្តែយើងអាចនិយាយថាវាគាត់ប្រសើរផងដែរថ្ងៃនេះបងប្អូនបើសិនជាមាសមិនអាចឡើងផុតពី19.8ទេវាស្ថិតនៅក្នុង19.85ចុះទៅក្រោមណាបងប្អូនឬក៏រហូតដល់19.7យើងឃើញថានៅដើមសប្តាហ៍ក្រោយហ្នឹងមាសនឹងបន្តធ្លាក់ទៀតវាអាចឈ្មោះរហូតដល់19.6ឬក៏19.5អញ្ចឹងទៅតែបើសិនជាវាអាចបិទនៅក្នុងតម្លៃខ្ពស់19.90មានថា$1,990ឬក៏$2,000យើងត្រូវមើលការបើកទីផ្សារហ៊ុននៅដើមសប្តាហ៍ថ្ងៃច័ន្ទថាមាសវាអាចឡើងដល់$2,010នៅក្នុងមួយអោនអត់បើសិនវាឡើងដល់$2,010មានន័យថាមាសវាបន្តឡើងហើយគឺវាបង្កើននៅភាពខ្លាចនឹងការទិញទ្រព្យសកម្មហ្នឹងវាកើនឡើងបើទោះបីជាការដំឡើងអត្រាការប្រាក់ហ្នឹងវាគៀកក៏ដោយតែបើសិនជាវាអត់ឡើងទេបងប្អូនអញ្ចឹងវានឹងបន្តធ្លាក់ចុះទៅវិញដោយសារតែការដំឡើងអត្រាការប្រាក់របស់សហរដ្ឋអាមេរិកនឹងរុញតម្លៃមាសឲ្យបន្តធ្លាក់ទៅទៀតនៅសប្តាហ៍ក្រោយហើយយើងចង់នឹងថាសប្តាហ៍ក្រោយធ្លាក់ប៉ុណ្ណឹងហើយសប្តាហ៍ទៀតធ្លាក់ប៉ុណ្ណាតើយើងតាមដានវាបាទសូមអរគុណសូមជម្រាបលា